នៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ60មានកុមារីវ័យក្មេងម្នាក់ដែលមានឈ្មោះល្បីល្បាញណាស់ក្នុងការសម្ដែងខ្សែភាពយន្តគឺនាងកុមារីម៉ានីណាគីរីវ័តកូនមិនទៅទេមិនបានជាអញ្ចឹងកូនម៉ែមានកូនតែម្នាក់ម៉ែឈឺនៅឡើយម៉ែដើមមិនកើតកូនសុខចិត្តទៅរកសារាយលក់យកលុយមកចិញ្ចឹមម៉ែកូនទិញកាទៀវឆាមកផ្ញើម៉ែរាល់ព្រឹកហើយច្រៀងឲ្យម៉ែស្ដាប់ទៀតតែប៉ុណ្ណេះកូនសប្បាយចិត្តទៅហើយកូនស្រីសំឡាញ់ម្ដាយជាច្រើនឆ្នាំកន្លងមកហើយដែលយើងទាំងពីររស់នៅជាមួយគ្នាយ៉ាងលំបាកតម្រាំមកដល់សប្ដាហ៍ថ្ងៃនេះម៉ែត្រូវគេធ្វើទារុណកម្មគ្រប់បែបយ៉ាងរហូតដល់ធ្លាក់ខ្លួនពីការម៉ែមានតែកូនស្រីម្នាក់គត់ម៉ែស្រឡាញ់កូនប្រៀបដូចជាកែវភ្នែករបស់ម៉ែពេលម៉ែឃ្លានកូនតែងតែរកចំណីឲ្យម៉ែញ៉ាំខ្សែភាពយន្តដំបូងរបស់នាងគឺជាខ្សែភាពយន្តបែបមនោសញ្ចេតនារឿងជាតិនេះខ្ញុំមានកម្មបន្ទាប់មកនាងបានសម្ដែងក្នុងខ្សែភាពយន្តដ៏ល្បីល្បាញមួយរបស់ព្រឹត្តិកម្មតារារដ្ឋភាពយន្តរឿងលាហើយដួងតារាខ្សែភាពយន្តលាហើយដួងតារាធ្វើឲ្យកុមារីម៉ានីណាគិរីវ័តមានឈ្មោះល្បីល្បាញតោកទាពេញប្រទេសជាតិចក្រកម្ពុជាហើយក្រោយមកទៀតព្រឹត្តិករទៀតលំគុណបាននាំកុមារីម៉ានីណាគិរីវ័តសម្ដែងក្នុងខ្សែភាពយន្តមួយរបស់លោកមានចំណងជើងថាវិលវិញណាបងក្នុងខ្សែភាពយន្តរឿងវិលវិញណាបងនេះកុមារីម៉ានីណាគិរីវ័តមិនត្រឹមតែជាតួសម្ដែងដ៏មានទេពកោសល្យក្នុងវ័យក្មេងនោះទេផលិតករទៀលំគុណបានបញ្ចូលចម្រៀងមួយបទមានចំណងជើងថាវិលវិញណាបងហើយឲ្យកុមារីម៉ានីណាគិរីវ័តច្រៀងបទនេះតែម្ដងនេះហើយជាសម្លេងរបស់កុមារីម៉ានីណាគិរីវ័តដែលបានបកស្រាយដើម្បីបញ្ចូលក្នុងខ្សែភាពយន្តនេះបំផុនណានបំផុនខ្លាយ
ភាពយន្តវិលវិញណាបងជាភាពយន្តដ៏ល្បីល្បាញមែនទែនហើយធ្វើឲ្យទស្សនិកជននៅក្នុងប្រទេសកម្ពុជារំជួលចិត្តរំភើបតាមដានការសម្ដែងរបស់កុមារីរូបនេះហើយក្រោយមកផលិតកម្មតារារថភាពយន្តក៏បាននាំតារាភាពយន្តម៉ានីណាគិរីវ័តដែលមានវ័យជំទង់ទៅហើយសម្ដែងក្នុងខ្សែភាពយន្តបន្តរឿងអកលាត្រនំនិងរឿងនាងពៅឈប់សរស្វាស្វាដែលបើយើងឃើញជុំដួលឡាទីគាត់គេទេស្គងគេរកអានចាំអើចិត្តល្អហើយអេតែចាំតែសួរសួរសោះអើយអើរត់ទួលណាបើគូអាចបញ្ចុះបញ្ចូលគេឲ្យស្រឡាញ់លោកម្ចាស់បងអស់បាទបងអស់រត់ទៅលាក់ណាទេគូខ្ញុំទៅកុំប្រចាយឲ្យធ្វើវិញដាក់បិចកើតអើយចាំទៅទៀតទៅបើគាត់ជាច្រើនពេកបាទទេរត់ទួលណាឯកខ្លួនសាទៅទៀតស្ទុកមើលតិចមើលជើងត្រង់ចាំសាមើលអាតែចុះដាក់គួយហើយគួយទៅជុបកែដាក់បិចទៅជាបានសម្រាប់ដាក់គួយដែរអើចុះយ៉ាងទៅតាមធ្វើអីThank you.
ตาจ๋านี่จิตโจกดำชูเท้าเนื้อตะเพื่อติดมีเป็นปนปนมาเนี่ยก็มันจะสอบได้วิ่งชิมจัดมาเติมตะเลยออกมือมันร้องมาตองนี่มันเติมพร้อมจะได้ขาดจะพร้อมดิอ๋อจับขวานมาตัวแต่หลับนั่นลูกไรก็กำลังได้ไม่จับปูไว้คือได้จับบ้างก็กำลังจับตัวตุยวิ่งไอ้ซ้อจำขยมจิมเรียบวิธีล้อจุ้ง